សូមជម្រាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះជួបជាមួយខ្ញុំអាសង្ហាបាទនៅក្នុងនេតិកសិដ្ឋានចំកាប់បាទសៀមរាបបាទបងប្អូនអរគ្នាបាទហ្នឹងហើយបងប្អូនអរគ្នាចិត្តដល់រដូវចូលឆ្នាំបាទខ្ញុំមកធ្វើការថតកូនកង្កាបបាទដែលយើងប្រកាត់បាន3ថ្ងៃបាទហ្នឹងអាហ្នឹងខ្ញុំដាក់បំបែកវាមកមកខាងទៀតបាទហ្នឹងហើយតែអានេះវារៀងច្រើនដែរបាទប្រហែលជាអឺ4 5000កូនហ្នឹងបាទហ្នឹងហើយតែខ្ញុំមិនទាន់ជាផ្សព្វផ្សាយទេបាទថ្ងៃនេះខ្ញុំគ្រាន់ថតចោលបាទថ្ងៃនេះគឺជាថ្ងៃទី6អទី7បាទខែ2បាទប៉ុន្តែវីដេអូហ្នឹងខ្ញុំនឹងផុសទៅអឺលើ page នៅថ្ងៃទីបាទប៉ុន្តែមិនមែនថ្ងៃទី7ទេបាទគឺខ្ញុំនឹងផុសថ្ងៃក្រោយបាទហ្នឹងហើយខ្ញុំគ្រាន់តែចង់ប្រាប់ថាការចំកើបគឺត្រូវការបច្ចេកទេសបាទហើយមុននឹងចំចំណេញមុននឹងយើងធ្វើអ្វីមួយឲ្យវាបានផលនៃការចំណេញបាទយើងត្រូវតែមានបច្ចេកទេសបច្ចេកទេសយ៉ាងម៉េចបច្ចេកទេសមើលថែបច្ចេកទេសដាក់ចំណីបាទជាពិសេសអាបច្ចេកទេសមើលថែកុំឲ្យឈឺងាប់បាទអានឹងខ្លាំងណាស់បាទអញ្ចឹងបានថាខ្ញុំឲ្យបងប្អូនអរគ្នារៀនបាទរៀនយកទៅអនុវត្តបាទមិនមែនរៀនមិនរៀនឲ្យទុកចោលទេបាទមានអ្នកខ្លះស្មានតែអត់ទាន់ប្រកាសបានទេបាទមានអ្នកខ្លះក៏ប្រកាសបានខ្លះខ្លះអឺនៅពេលដែលរដូវគៀកចូលឆ្នាំនេះកាបនេះវាទាន់នឹងរដូវចូលឆ្នាំហើយយើងអាចលក់បានចន្លោះពី9000ទៅ10000រៀលនៅក្នុង1គីឡូបាទអញ្ចឹងតម្លៃប៉ុណ្ណឹងមួយគេមកដណ្ដើមគ្នាទិញហើយបាទអញ្ចឹងបណ្ដាបច្ចេកទេសខ្លាំងទៅបានយើងអាចធ្វើបានណាបាទហើយយើងក៏លេខមកមើលខាងនេះទៀតបាទខាងនេះខ្ញុំប្រកាសបានមកសាមិញបាទសាមិញវាទៅនឹងញាស់បដាបដាទេបងប្អូនអរគ្នាបាទហ្នឹងហើយតែអានេះប្រហែលជាខ្ទង់2000កូនអីទេបាទវាអត់ច្រើនដោយអាខាងនោះទេបាទប៉ុន្តែខ្ញុំគ្រាន់ថាយើងធ្វើការរៀបខ្ញុំទាំងអស់ខ្ញុំប្រកាសបានចូលអឺ5តង់ហើយប៉ុន្តែយើងបូកបញ្ចូលគ្នាបានតែ3តង់ទេបាទវិធីសាស្ត្រនៅក្នុងការបូកបញ្ចូលគ្នាហើយយើងមានទៅតាមលំដាប់លំដោយមិនមែនចេះតែយកកូនតិចតិចហើយយកមកដាក់ចូលគ្នាវាធ្វើឲ្យប៉ះពាល់បាទអញ្ចឹងវាមានថ្ងៃវាមានខែរបស់វាដែលយើងត្រូវបូកបញ្ចូលគ្នាបាទហ្នឹងហើយបច្ចេកទេសអ្នកដែលចាំឆ្នាំនេះមិនសូវជាមានច្រើនទេបាទដោយសារថាមួយមួយផ្អើលនឹងរឿងសង្គ្រាមបាទខ្ញុំចង់និយាយថាសង្គ្រាមនឹងអត់យូរទេតន្តិចទៀតគឺនឹងបញ្ចប់ដោយខ្លួនឯងបាទសង្គ្រាមនឹងតិចទៀតក៏ចរចាគ្នាត្រូវព្រោះអីខ្ញុំជឿថាមួយមួយមិនអាចទ្រាំនឹងសេដ្ឋកិច្ចធ្លាក់រហូតទេបាទជាពិសេសគឺប្រទេសថៃបាទប្រទេសដែលគេធ្លាប់អភិវឌ្ឍហើយមកធ្លាក់សេដ្ឋកិច្ចបាទរដាប់រដួលបាទប្រជាជនគេមិនសុខចិត្តបាទហ្នឹងហើយបើតាប្រទេសខ្មែរយើងយើងធ្លាប់ជួបប្រទេសខ្លះហើយបាទបើតាប្រទេសថៃដូចជាមិនទាន់ជាជួបប្រទេសឆ្លងកាត់យប់មួយដែលលំបាកទេបាទហ្នឹងហើយអញ្ចឹងបើថាអឺការធ្វើយើងឲ្យយើងបដោតនេះខ្ញុំព្យួរខ្ញុំអីអស់ហើយបាទឲ្យយើងបដោតបាទនៅខាងនេះហើយនេះវាស្រែដែលខ្ញុំច្រូតស្រូវនេះបាទខ្ញុំរៀបចំដាក់ហើយនឹងកន្លែងដើមពោតឯណោបាទមានស្រះមួយគឺខ្ញុំដាក់នៅស្រះបាទហ្នឹងហើយអញ្ចឹងយើងធ្វើគិតថាបរិបាទ មានមនុស្សជាច្រើនដែលគាត់តែងតែថាខ្ញុំថាចាំកាប់ធ្វើអីបាទមិនមានចាំធ្វើអីទេបងប្អូនអរគ្នាគ្រាន់ចាំលក់បាទទុកលក់ទុកដូរទុកដោះដូរគេហៅថាពេលដែលខ្ញុំដើរទៅនោះច្រើនជាងបាទនៅពេលដែលយើងនៅផ្ទះយើងអត់មានពេលទំនេរបាទនេះនេះកំពុងឆៃនៅផ្ទះយើងមិនមានជាពេលទំនេរអីច្រើនឬមួយក៏យើងទំនេរច្រើនបាទហ្នឹងហើយយើងធ្វើទៅបាទនៅផ្ទះទំនេរអត់សុខបាទធ្វើបំបត្តិការអត់សុខផងហើយនឹងធ្វើឲ្យវាបានលុយផងជួនកាលមករដូវកាលខ្ញុំអាចប្រមូលលុយបានចន្លោះពី4 5000ដុល្លារឬមួយក៏10000ដុល្លារអីចឹងអាហ្នឹងអាស្រ័យទៅលើការខិតខំប្រឹងប្រែងតែទុកពេលវេលាដកដង្ហើមចោលបាទហើយខ្ញុំគិតថាអត់ល្អហើយសុខភាពក៏អត់ល្អដែរបងប្អូនគ្នាបាទហ្នឹងហើយអញ្ចឹងបញ្ហាខ្ញុំយប់យប់ឡើងខ្ញុំធ្វើដល់ម៉ោង10ពី10យប់បាទខ្ញុំអត់ខ្វល់ខ្ញុំថាបើអ្នកណានិយាយដើមខ្ញុំក៏និយាយបាទអ្នកណាមិននិយាយក៏អត់ទៅសើក៏គេយកសរសើរយើងយកទៅមិនសរសើរក៏យើងយកទៅបាទគ្រាន់តែដឹងថាច្បាស់រឿងមួយត្រង់ថានៅពេលដែលម៉ែខ្ញុំគាត់ចាំបានគាត់បោកលក់ណាមួយខែគាត់រោចន្លោះពី1500ដុល្លារឡើងទៅបាទមួយថ្ងៃលក់តែ40តបុតទេបាទ1500ដុល្លារបើតែក៏យើងកាច់ទៅលើថ្លៃសាច់ថ្លៃកែបអីយើងអាចចំណេញបាន6 700ដុល្លារដែរបាទហើយយើងនៅផ្ទះប្តីប្រពន្ធតនេអត់សុខបាទហើយយើងទៅនៅផ្ទះមើលមុខគ្នាទៅនៅមិនបានបងប្អូនអរគ្នាបាទបើមិនយើងមិនបង្កើតមុខរបរការរ៉ូស៊ីហើយការរ៉ូស៊ីខ្លះលក់មួយថ្ងៃមិនបាន2 30000ផងវាចាញ់ជាងអាលក់កែបបនៅតាមតំបន់កែងកែងតាមភូមិមួយថ្ងៃយើងលក់អស់ថា40តំបន់បាទ40តំបន់សំខាន់ធ្វើឲ្យឆ្ងាញ់បាទហើយម៉ែខ្ញុំគាត់មានមួយបាទមួយថ្ងៃ40តំបន់គុណមើលទៅបាទគុណមើលទៅឃើញវា1500ដុល្លារពេលខ្លះមួយតំបន់6000មានកន្លែងខ្លះមួយតំបន់10000បាទអញ្ចឹងគាត់ថាមនុស្សយើងទៅធ្វើការគេប្រាក់ខែ300ដុល្លារច្រើនណាស់បាទមកផ្ទះមកភូមិវិញក៏ប្រាប់គេថាប្រាក់ខែនេះ300ដុល្លារ400ដុល្លារបាទហ្នឹងហើយខំប្រឹងរៀនខំប្រឹងអីប្រាក់ខែរៀនគួរសមបាទខ្ញុំជឿថាវាប្រាក់ខែប៉ុណ្ណឹងវាគួរសមហើយសម្រាប់ទស្សនភាពបច្ចុប្បន្នបាទក៏តែសម្រាប់អ្នករ៉ូស៊ីប្រាក់ខែប៉ុណ្ណឹងដូចជាមិនអឺដូចជាមិនច្រើនទេបាទមានពេលខ្លះខ្ញុំចាំកើតមួយខែខ្ញុំលក់បាន1000 2000ដុល្លារបាទហ្នឹងហើយបាទបាទតែខ្ញុំមួយរយៈដល់ពេលខ្ញុំចាប់មុខរបរចាំកាប់ហ្នឹងទៅខ្ញុំទៅធ្វើការឲ្យគេលេងកាប់បាទបាទវាប្រាក់ខែគេឲ្យ3 400ដុល្លារដែរប៉ុន្តែវាមានអារម្មណ៍មួយថាវាតិចបាទមានអារម្មណ៍មួយថាវាតិចតួចដូចស្ដើងសម្រាប់យើងវាតិចមែនទែនបាទរហូតដល់ខ្ញុំសម្រាប់ចិត្តថាអូឈប់ធ្វើបាទខ្ញុំចេះភាសាចិនផងភាសាអង់គ្លេសផងបាទហើយភាសាអង់គ្លេសយើងអាចនិយាយបកប្រែហើយនិយាយរួមទៅយើងអាចនិយាយយកសាច់ការបានបើថាចិនខ្ញុំចេះតិចតួចបើថាអង់គ្លេសខ្ញុំអាចនិយាយយកជាសាច់ការបានទៅសេបាទមកឆ្ងាញ់ឲ្យបាទតែសួរថាបច្ចុប្បន្ននេះឃើញអ្នកដែលរៀនចប់ជាងការចប់ដល់និស្សិតសាកលវិទ្យាល័យអីចេញមកឲ្យប្រាក់ខែ180 150 160បាទជាពិសេសគឺអ្នកនៅខាងប៉ែកសៀមរាបយើងនឹងម្ដាយបាទពេលបានវាបានតិចពេកចឹងទៅវាមានអារម្មណ៍មួយថាអូពិបាក ហើយយើងនៅកន្លោះយើងចេះតែចាយគ្រប់ហើយបាទនៅពេលដែលយើងមានគ្រួសារធ្វើបានយើងដឹងថាអូលុយហ្នឹងចាតគ្រប់ឯងបាទហ្នឹងមកថាបងប្អូនអរគ្នាមានប្តីមានប្រពន្ធហើយត្រូវគិតគូរអឺទៅថ្ងៃមុខទៅយើងត្រូវមានប្រពន្ធត្រូវមានកូនបាទច្រឡំត្រូវមានប្រពន្ធបាទត្រូវមានកូនត្រូវមានគ្រួសារគ្រប់គួងបាទនៅផ្ទះតនេកុំអូសជើងកុំដេករឹងអូសជើងចោលបាទធ្វើទៅបាទប្តីប្រពន្ធនាំគ្នាធ្វើចាំបានក៏បបលក់មួយថ្ងៃ10ចកៈបាទលក់មួយចកៈ5000ទៅ6000មួយថ្ងៃរកបាន5ទៅ60000បាទយើងកាច់ថ្លៃសាច់កាច់ថ្លៃអីយើងនៅសល់30000ឬមួយក៏25000ចាស់បាទយើងទិញម្ហូប10000ក្នុងមួយថ្ងៃយើងនៅសល់15000ទុកបាទអាហ្នឹងខ្ញុំនិយាយថា10ចកៈចុះបាទតែប៉ុណ្្នឹងឃើញលុយតែមិនហ្នឹងឃើញលុយតែប៉ុណ្្នឹងឃើញលុយបាទហ្នឹងហើយជាលទ្ធផលដែលខ្ញុំចង់ឲ្យបងប្អូនអរគ្នាអឺសិក្សាស្វែងយល់បាទឲ្យបានច្រើនបាទហ្នឹងហើយមិនចេះថាធ្វើបាទហើយក៏មានពេលខ្លះបាទតាំងនឹងជ្រាបទៀតហើយបងប្អូនអរគ្នាបាទមានពេលខ្លះពាក្យសម្ដីអ្នកដតីដែលគេនិយាយមកយើងបាទជួនកាលគេនិយាយថាមិនដឹងធ្វើអីបាទនៅពេលដែលយើងជោគជ័យទៅគេថាអូអាក្រាន់បើហ្នឹងហើយបាទខ្ញុំអត់ចូលចិត្តពាក្យហ្នឹងអាពាក្យទៅសើហើយនឹងពាក្យអាពាក្យគេថាឲ្យគេថាឲ្យមិនជោគជ័យអាហ្នឹងរត់តែខំបាទបានក៏ត្រូវតែខំបាទមានអ្នកខ្លះអញ្ចឹងទៀតណាគេថាបើមិនដោយសារតែគេនិយាយអញ្ចឹងទៅបានយើងខំប្រឹងទៅបានជោគជ័យបាទឯងខំប្រឹងបែកញើសបាទគេហៅបែកញើសគូតហ្នឹងហើយឯងខំប្រឹងចង់ងាប់វាមកនិយាយតែប៉ុណ្្នឹងវាថាឯងនឹងជោគជ័យដោយសារវាបាទហ្នឹងអញ្ចឹងបើថាចិត្តមនុស្សមើលមិនឃើញទេបងប្អូនអរគ្នាបាទហ្នឹងអញ្ចឹងអ្វីដែលយើងប្រឹងគឺត្រូវប្រឹងបន្តទៀតបាទខ្ញុំផ្ដល់យោបល់ថាយើងត្រូវតែប្រឹងយើងត្រូវតែប្រឹងធ្វើបាទយើងត្រូវតែប្រឹងព្យាយាមបាទមិនមែនទុកពេលវេលាចោលទេបាទទុកពេលវេលាចោលអ្វីៗគឺត្រូវចប់បាទមិនបានខ្ញុំថាអ្វីៗត្រូវចប់ព្រោះអីពេលវេលាហ្នឹងវាអត់ចាំយើងទេវាចាំយើងលុះត្រាតែយើងទេដែលអ្នកចាំពេលវេលាយើងចាំតាំងចាំថ្ងៃអាទិត្យយើងរំធ្វើបាទចាំខែក្រោយទម្រាំនឹងធ្វើបាទចាំឆ្នាំក្រោយទៅបានចាប់ផ្ដើមធ្វើបាទបើសម្រាប់អ្នករ៉ូស៊ីបាទពិតប្រកបបើថាត្រូវធ្វើមកទិញតង់រៀបចំដាក់ព្រឹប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 ឃើញលទ្ធផលបាទឈ្នះឬមួយក៏ចាញ់តែប៉ុណ្ណឹងបាទឬមួយក៏បរាជ័យឬមួយក៏ជោគជ័យអាហ្នឹងអាស្រ័យលើយើងបាទដាក់ព្រឹបព្រឹបបើស្អីយើងព្យាយាមវាជោគជ័យតែបើស្អីយើងអត់ព្យាយាមទេអាហ្នឹងវាបរាជ័យបាទអញ្ចឹងឆ្នាំនេះខ្ញុំបើកកន្លែងលក់កែបបោកបាទហើយខ្ញុំប្រាប់បងប្អូនអរគ្នាថាការធ្វើកែបបោករបស់ខ្ញុំគឺបាទមានអឺស្តង់ដាបាទឆ្ងាញ់បាទហើយយើងលើកសាច់ទៅលក់ផងលក់ឲ្យម៉ួយផងកែបោកផងបាទហើយយើងអាចរកចំណូលបានគូសមបាទហ្នឹងខ្ញុំថតសัตว์ឲ្យមើលតិចបាទមើលអាមួយហ្នឹងវាឈោមវាឈោចាំអីគេបាទអឺថតវាអត់ជាប់បងប្អូនអរគ្នាឃើញណាហ្នឹងអាហ្នឹងឯងអូខេហ្នឹងហើយ សត្វនឹងតូចទេបាទបាទខ្ញុំបរិចចឹងបានថាអ្វីដែលយើងគួរចាប់ផ្ដើមយើងធ្វើទៅបាទហើយកុំគិតថាចាំពេលចាំវេលាបាទអត់កើតទេបាទហ្នឹងហើយចាំពេលក៏អត់ល្អចាំវេលាក៏អត់ល្អបាទហ្នឹងហើយបងប្អូនអរគ្នាសម្រាប់វីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងឯងបាទហើយហើយឆ្នាំនេះយើងនឹងធ្វើបានច្រើនបាទហើយសហគមន៍របស់យើងជាសហគមន៍ចំកែបកម្ពុជាបាទយើងនឹងអឺប្រមូលគ្នាបានច្រើនដើម្បីធ្វើព្រោះឯខាងថៃបាត់ហើយបាទនៅតែខាងខ្មែរយើងបាទទោះបីជាគេបើកមកវិញក៏វាមិនបានដូចដើមដែរឲ្យតែលឺរបស់ថៃខ្មែរយើងមិនសូវចូលចិត្តប្រហែលទេបាទព្រោះវាធ្វើឡើងឆ្អែតដល់ខ្មែររបស់យើងណាបាទហ្នឹង